អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរដែលជាសមិទ្ធផលមួយនៃគំនិតផ្តួចផ្តើមផ្លូវនិងខ្សែក្រវ៉ាត់និងត្រូវដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការវិលាថ្ងៃស្អែកទី16វិច្ឆិកានេះហើយក្រោមការអញ្ជើញចូលរួមដល់ខ្ពង់ខ្ពស់របស់សម្តេចថាបតីហ៊ុនម៉ាណែតអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរត្រូវបានចាប់ផ្តើមសាងសង់កាលពីខែមីនាឆ្នាំ2020 ក្រោមទុនវិនិយោគប្រមាណ1,000,000,000ដុល្លារអាមេរិកដែលជាការវិនិយោគ BOT ក្នុងរយៈពេល 55 ឆ្នាំអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនេះមានទីតាំងស្ថិតនៅភូមិក្រៀលពងនៃឃុំប៉ពេលនិងភូមិប្រវ៉ាល់នៃឃុំតាចែកស្ថិតក្នុងស្រុកសូត្រនិគមខេត្តសៀមរាប សម្តេចថាបតីបានសរសេរក្នុងបណ្ដាញសង្គមមុននេះបញ្ជាក់ថាកាលានុវត្តភាពថ្មីនេះនឹងក្លាយជាសក្តានុពលស្រូបទាញដល់ខ្លាំងក្លានិងសំខាន់សម្រាប់វិស័យទេសចរក្នុងខេត្តសៀមរាបនិយាយដោយឡែកព្រមទាំងវិស័យទេសចរទូទាំងប្រទេសនិយាយជារួមសម្តេចថាបតីបានសរសេរទៀតថាការនេះនឹងអាចទាក់ទាញដល់វិនិយោគិនក៏ដូចជាផ្ដល់ប្រយោជន៍សេដ្ឋកិច្ចមូលដ្ឋានដល់ប្រជាពលរដ្ឋ អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរគឺជាប្រលានយន្តហោះដែលអាចទទួលចុះចតនៅយន្តហោះប្រភេទធន់ធំ Boeing 747និង Airbus A340 និងអាចមានលទ្ធភាពទទួលអ្នកដំណើរចំនួន 7 លាននាក់ក្នុងមួយឆ្នាំសម្រាប់ផែនការរយៈពេលខ្លីនិង 20 លាននាក់ក្នុងមួយឆ្នាំសម្រាប់ផែនការរយៈពេលវែង។